សួស្តីអ្នកទាំងអស់គ្នាគោរពតាមមកជួបខ្ញុំបានសារជាថ្មីជាមួយនឹងคลิปវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះខ្ញុំបានលើកយកនូវវីដេអូថ្មីមួយដើម្បីយកមកសម្ RAI ជូនដល់បងប្អូនទស្សនាគំសាន្តដល់រឿងមួយនេះមានចំណងជើងថា Absolutely Anything ក៏ប៉ុន្តែមុនពេលដែលចូលទៅដល់ក្នុងខ្សែរឿងរបស់យើងនឹងអេដមីនក៏សូមឲ្យអ្នកទាំងអស់គ្នាមេត្តាចុច Like ហើយ Subscribe ឲ្យអេដមីនម្នាក់មួយផងហើយដើម្បីកុំឲ្យខាតពេលយូរនោះតាតានបានទស្សនាជាមួយនឹងអេដមីនបន្តទៅដល់រឿងហ្នឹងក៏ចាប់ផ្តើមនិយាយអំពីបរោះវ៉ាន់តាមម្នាក់ដល់គាត់នឹងគឺជាគ្រូបង្រៀនម្នាក់នៅក្នុងសាលារៀនមួយកន្លែងហើយតាមពេលទៅទៅគាត់មិនចង់ធ្វើជាគ្រូបង្រៀនអីនោះទេអ្នកទាំងអស់គ្នាដល់គាត់ចង់ធ្វើ ជាអ្នកអ្វីនិពន្ធម្នាក់ដែលមានគេឈ្មោះល្បីជាងណាស់តែដោយសារតែគាត់មានការខ្ជិលខ្លាំងពេកហ្នឹងគាត់ក៏មិនអាចធ្វើការសរសេរបានដែរដោយសារតែការសរសេរការនិពន្ធឯងហ្នឹងគឺត្រូវប្រឆាំងគូកបារនឹងការសរសេរឯងហ្នឹងឯងអ្នកនរនគហើយទោះបីជាជីវិតរបស់គាត់ហ្នឹងវេទនាយ៉ាងណាក្តីយាយហើយណាក៏មានចាស់ស្អាតម្នាក់ដែលរស់នៅខាងក្រៅទីរបស់គាត់ដែរដែលជាមនុម្នាក់ហ្នឹងធ្វើឲ្យទួប្រុសរបស់យើងមានជាចាចអារម្មណ៍យ៉ាងខ្លាំងក៏ប៉ុន្តែទោះបីជាទួប្រុសរបស់យើងខំទៅអូកលានស្នេហាអូនបងយ៉ាងណាក្តីក៏ចាស់ស្អាតហ្នឹងក៏មិនសើខ្វាយខល់ជាមួយនឹងទួប្រុសរបស់យើងនោះដែរហើយចាស់ស្អាតហ្នឹងក៏គឺជាអ្នកធ្វើការងារនៅកន្លែងធ្វើការងារអอฟហ្វិសមួយក តែតតងជាមួយនឹងកະអ្វីនិពន្ធអីហ្នឹងឯងអ្នកនគ្នាហើយម្ចាស់ក្រុមហ៊ុនអ៊ីសក់ໄຂមួយហ្នឹងក៏មិនមែនជាមនុស្សម្នាក់ដែលចូលចិត្តធ្វើការអានសភើអីនោះទេហើយមូលហេតុដែលគាត់បានបើក្រុមហ៊ុនសរសេរសភើអីហ្នឹងគឺដោយសារតែគាត់ចង់បានលុយហ្នឹងឯងអ្នកនគ្នាហើយមិនលេងឡូតូលេង BA មិនចូលចិត្តតែថាឲ្យអានសភើអីអូយតែម្រុយឯទៅហើយក្រោយមកយីប៉ិនឹងគាត់បានស្ដីឲ្យទូស្រីរបស់យើងហើយទូស្រីរបស់យើងហ្នឹងគាត់ក៏បានអនចិត្តឲ្យមកជួយយំនៅក្នុងកន្លែងហាងមួយកន្លែងហើយ អានញ៉ាគ្រាន់ចឹងខ្ញុំយល់ដែរហើយចុះអាណាដែរស្ ਾਇ ររឿងគេហើយតែនៅក្នុងពេលនោះហ្នឹងខេតហ្នឹងក៏អត់មានខ្វាយខ្វល់ទេគាត់ក៏បានធ្វើការដាល់ចាញ់ពីកន្លែងមួយហ្នឹងទៅហើយនៅក្នុងថ្ងៃមួយនេះនៅសកសងនៅក្នុងទីអាប្រកាសហ្នឹងក៏ស្រាប់ទៅមានឧបករណ៍អ្វីមួយយ៉ាងហ្នឹងបានទាញនៅផ្កាយនប់យកទៅបានហើយឧបករណ៍ហ្នឹងគឺត្រូវពួកអេលៀនហ្នឹងជាអ្នកយកទៅនឹងឯងដែលនៅក្នុងពេលនោះពួកអេលៀនហ្នឹងវាគំ pon តែធ្វើការសិក្សាស្រាវជ្រាវពីវិភពផែនដីរបស់យើងហ្នឹងគ្រាន់តែបើតាម គាត់ដឹងក្រម៉ុករបស់វាក៏បានប្រើឧបករណ៍ໄວយ៉ាងដើម្បីធ្វើការជ្រើសរើសមនុស្សយើងដើម្បីយកទៅធ្វើការពិសោធន៍នឹងឯងហើយរោងពេទ្យនោះនឹងឧបករណ៍នោះវាក៏បានបង្ហាញមកទូប្រុសរបស់យើងហ្នឹងហើយរោងពេទ្យនោះនឹងទូប្រុសរបស់យើងគាត់ក៏បានធ្វើការជីកកង់ដួលមុំហើយនៅសឹកសុទ្ធនោះក៏ស្រាប់តែកម្លាំងពិសេសចេញមកវិភពអ៊ូលៀននោះបានបាញ់ចន់មកលើដៃរបស់គាត់ហើយកម្លាំងពិសេសហ្នឹងពិតជាអស្ចារ្យខ្លាំងមែនទែនអ្នកនរអនគ្នាដែលវាអាចធ្វើឲ្យអ្វីៗតាមតែម្ចាស់របស់វាប្រើនឹងឯងហើយទូប្រុសរបស់យើងគាត់មិននឹងថាដៃ មួយនោះវាជ្រេពេញទាំងឯងអ្នកនរគ្នាកង់វាកងងងនេះចឹងណាហើយក្រមកនោះទូប្រុសរបស់យើងហ្នឹងគាត់ក្បានមកដល់កន្លែងធ្វើការរបស់គាត់ហើយនៅពេលដែលបានមកដល់កន្លែងធ្វើការហ្នឹងលោកនាយកហ្នឹងគាត់ក្បានធ្វើការចំទ iel ជេរទូប្រុសរបស់យើងតែម្ដងដោយសារតែទូប្រុសរបស់យើងហ្នឹងគាត់តែងតែមកធ្វើការយឺតជារាល់ថ្ងៃហើយក្រមកទីនេះមុនពេលដែលទូប្រុសរបស់យើងគាត់មុននឹងចូលទៅបរិវេណហ្នឹងគាត់ក្បានឃើញថាមានក្មេងៗនៅក្នុងបទទៅរៀនហ្នឹងកំពុងតែនាំគ្នាលេងយ៉ារញ៉េរញ នឹងទូប្រុសហើយគាត់ក៏បាននិយាយថាបើមិនដូច្នេះទេហែងអាចធ្វើការជប់នៅវត្ថុអវ័យដែលហែងចង់ជប់បានតែហែងជប់អីគេហ่าហើយទូប្រុសគាត់ក៏បាននិយាយថាបើមិនដូច្នេះទេវាអាចសុំបានមែនណាអញសុំឲ្យឆ្កែនៅទីឯហ្នឹងក្អួតចេញមកហ្នឹងគឺជាខ្សែរឿងដែលគេបាននិពន្ធមកឡើងល្បីល្បីហើយមិនតែប៉ុណ្ណឹងចង់ឲ្យពួកអេលៀនហ្នឹងធ្វើការកំទេចនៅបន្ទប់រៀនរបស់គាត់ទៅដោយសារតែគាត់ហ្នឹងធុញនឹងពួកក្មេងក្មេងដែលរៀននៅកន្លែងបន្ទប់មួយហ្នឹងហើយក្រៅមកហ្នឹងនិយាយអ ពីនឹងមិនបានដឹងថាតាមពិតទៅនឹងវាគឺជាការបញ្ជារបស់ទូប្រុសនោះទេហើយក្រោយមកទៀតនឹងទូប្រុសរបស់យើងហ្នឹងគាត់ក៏បានទទួលមកការបន្ទប់របស់គាត់ព្រមទាំងនោះនឹងគាត់ក៏បានឃើញគេកំពុងធ្វើការផ្សាយពរមៀនពីកន្លែងសាលារៀនរបស់គាត់ហ្នឹងឯងហើយពេលនោះគាត់ក៏មានអារម្មណ៍ថាងឺឈឺខ្លាំងមែនតេនហើយគាត់ក៏បាននិយាយទៅកាន់ឆ្កែរបស់គាត់ថាអឺអញបាត់ដឹងរឿងអីទៅវើយវាគ្រាន់តែជាបាត់ទៅហេតុថាអញហើយពេលនោះណាឆ្កែហ្នឹងវាគិតទៅពីព្រុសព្រុសព្រុសហើយពេលនោះនឹងទ ໄກເກຈៃອັນປະຈိអាចມາຕິດໄຮທູປໍ້ນນັ້ນກໍກໍມີການຂຽບອານຟາມັນເຕັ້ນເດສາຕາກອດມັນຊື່ໃນອໄວກອດມັນເຄີຍຢູ່ໂຕກ rau ມານັ້ນກໍກະມັນຈະធ្វើການຢູ່ຖະໜາມເລບໂດຍຖືການບັນສັດມືພຽບໃຫຍ່ໆໃນຄູ່ກ្បາຍຂອງກອດໄຮຮົມໄປນູນັ້ນກໍກະມັນເຄີຍກະດາມາພູກນັ້ນໃນກຽນຈື່ຂອງກອດນັງອ້າຍໄດ້ເວີ້ຄືជាກະດາສະໄສຂອງກອໄວນິປົນແລະລະໃບນັງອ້າຍໂດຍກອດມັນປະຈີການປີໄປແລະກົງປຸມຈະធ្វើການ냠ບາອີມຶດພຽບຂອງກອດຈັ່ງຫັ້ນນະໄຮກ rau ມານັ້ນກໍກະມັນធ្វើການບັນຈີຕຶກແລະກົບປຸມໃນເລືອກຕົກຂອງກອດນັ້ນອ້ວວີ ពេលនោះអាដបមួយនឹងវាក៏បានធ្វើការលូតបន្តបន្តជេចតាមប្រឡោះចម្ការរបស់គាត់នឹងចេញមកខាងក្រៅហើយគាត់ក៏បានធ្វើការរត់តាមដបមួយនឹងចេញមកហើយក្រៅមកនឹងអាដបមួយនឹងវាក៏បានហោះបុកជាមួយនឹងអាកាចក់ទូកន្លែងគេលូអីវ៉ាន់នឹងអញ្ចឹងណាក៏ធ្វើឲ្យសញ្ញាគេប្រកាសស្គននឹងវាបានលើឡើងហើយពេលឃើញបែបនឹងនោះទូប្រុសរបស់យើងក៏បានដាក់មេផាយចេញពីកន្លែងមួយនឹងក៏ប៉ុន្តែក្នុងពេលនោះនឹងក៏ពេលលីក៏បានមកដល់រមមអ្នកនរអ្នកនរគ្នាហើយទូប្រុសរបស់យើងក៏បានដាក់មេផាយ ឧបករណ៍ក៏បាននឹងថាតាមពេលតើនឹងសិស្សសានុស្សិតដែលនៅក្នុងសាលារៀននឹងគឺបានស្លាប់ដោយសារតំណដៃរបស់គាត់ហើយគាត់ក៏បានសមឲ្យសិស្សសានុស្សិតទាំងអស់ហ្នឹងទទួលមកមានជីវិតដូចជាពីមុនអញ្ចឹងក៏ប៉ុន្តែអវ័យវៃហ្នឹងវាមិនដូចជាការកើតនោះទេអ្នកទាំងអស់គ្នាដោយអ្នកដែលធ្លាប់រៀននៅក្នុងសាលាមួយនឹងទាំងអស់ហ្នឹងគឺត្រូវបានរស់រៀនមានជីវិតទទួលមកវិញទាំងអស់ហ្នឹងឯងទោះបីតើស�ាក់សាប់2000ឆ្នាំមុនហ្នឹងក៏វាមកក្លាយនឹងដែរអ្នកទាំងអស់គ្នាហើយក្រោយមកហ្នឹងពួកក្មោចទាំងអស់ហ រំថាធុញថត់នឹងការងាររបស់នាងខ្លាំងណាស់ហើយមិនតែប៉ុណ្ណោះក៏មានតកែនឹងមកអូសកលាចង់ស៊ីសិននាងទៅផងក៏ប៉ុន្តែរំពេចនោះនឹងក៏ស្រាប់តែមានលោកកាប៊ីតែនម្នាក់នឹងបានដើរចេញមកហើយគាត់ក៏បានធ្វើការអូសកលាហៅនាងនឹងឲ្យមកនិយាយជាមួយគាត់នៅខាងក្រៅហើយមូលហេតុដែលលោកកាប៊ីតែនមកកន្លែងមួយនោះគឺដោយសារតាប្រមាណថ្ងៃមុននោះចែកស្អាតរបស់យើងនឹងបានទៅ DisneyL ជាមួយនឹងគាត់ទាំងឯងទៅធ្វើគាត់នោះយកច្រឡំថាចែកស្អាតរបស់យើងនឹងឡើងស្ឡាញ់គាត់ប៉ុន្តែចែកស្អាតហ្នឹង មកកន្លែងបន្ទប់រៀនរបស់គាត់នៅពេលនោះហ្នឹងគាត់ក៏បានឃើញថាពួកក្មេងក្មេងហ្នឹងកំពុងតែលេងញ៉ៃញ៉ៃនៅក្នុងបន្ទប់រៀនមួយហ្នឹងក្រោយមកគាត់ក៏បានប្រើកម្លាំងពិសេសរបស់គាត់ដោយគាត់នឹងបានធ្វើឲ្យក្មេងក្មេងនៅក្នុងបន្ទប់រៀនទាំងអស់គ្នាហ្នឹងចូលចិត្តនៅក្នុងការសិក្សាខ្លាំងមែនតែនហើយក្រោយមកទៀតហ្នឹងទូប្រុសគាត់ក៏បានបញ្ជាឲ្យពួកក្មេងក្មេងហ្នឹងធ្វើការអានសុភៅតើហើយនៅពេលដែលដល់ម៉ោងចេញទៅផ្ទះហ្នឹងទូប្រុសហ្នឹងក៏បានឃើញថាលោកនយោជកហ្នឹងកំពុងតែធ្វើការរហ នឹងក៏បានបញ្ញាបញ្ញាទៅចាប់ដាយចាប់ជើងទូប្រុសរបស់យើងធ្វើដូចជាអ្នកមានអំណាចអីចឹងហើយក្រោយមកដល់នោះទូប្រុសនោះគាត់មានអរំថាសុបាយចិត្តខ្លាំងមែនតេនក្រោយមកទៀតគាត់ក៏បានធ្វើការប្រើកម្លាំងពិសេសរបស់គាត់នឹងបញ្ជាឲ្យចាយស្អាមនេះនឹងទៅឆ្លងមិត្តភក្តិរបស់គាត់ដោយសារតែមិត្តភក្តិរបស់គាត់នឹងបានលួចឆ្លងអ្នកគ្រូម្នាក់នឹងយ៉ាងយូរណាស់មកហើយហើយពេលនោះនឹងមិត្តភក្តិរបស់គាត់នឹងក៏មានអរំថាភ្ញាក់ផ្អើលខ្លាំងមែនតេននៅនោះសោកសួរនឹងក៏ស្រាប់តែអ្នកគ្រូម្នាក់នឹងមកអោចកលាស្នេហា អាយលកេនឹងកំពុងតែធ្វើការតាមរកលោកប្រធានាធិបតីពេញនឹងឯងហើយរេរនឹងគាត់ក៏បានលើកដៃរបស់គាត់ចេញមកហើយគាត់ក៏បាននិយាយថាមិនខ្វល់ច្រើនណាសូមឲ្យខ្ញុំខ្ញុំខ្លាចនិយាយប្រធានាធិបតីតែម្ដងទៅមិនចាំបាច់ហត់ដារោគ្រាន់តែសូមឲ្យភ្លាមនោះស្랍តែមានសន្តិសុខប៉ុណ្ណានេះមកចាប់ខ្លួនរបស់គាត់យកទៅហើយមិនតែបណ្ណោះគាត់មានគ្នាគ្នារបស់ពួកគេនឹងធ្វើការបាញ់គ្នាទង្គ tang ពេញនឹងឯងដោយសារតែមានហេតុក៏តាមសំឡាប្រធានាធិបតីអ៊ីចឹងណាហើយពេលនោះនឹងទូប្រុសនោះគាត់ក បុកកញ្ចក់ក្នុងបន្ទប់ទឹករបស់គាត់ហើយគាត់ក៏បានកេះថាំងគូទៅសុំអីគេល្អអ្វីពេលនោះគាត់ក៏បានឃើញដំរីរបស់គាត់ហ្នឹងទូចហើយគាត់ក៏បានសុំឲ្យប្រមាញ់ដំរីរបស់គាត់ហ្នឹងធំហើយគាត់ក៏សុំឲ្យភ្លៀងនោះសាប់តាប្រមាញ់ដំរីនោះវាធំខ្លាំងមែនទែនក៏ធ្វើឲកងដួលប្រកាច់តែម្ដងដោយសារតែវាធំខ្លាំងពេកយកឲរួយចឹងហ្នឹងក្រោយមួយទៀតហ្នឹងទួប្រុសគាត់ក៏បានទៅលួចមើលជែស្អាតហើយពេលនោះហ្នឹងជែស្អាតក៏បានឃើញគាត់ហើយគាត់ក៏មានអារម្មណ៍ថាភ័យផ្អើលហើយក្រោយមកហ្នឹងគាត់ក៏បានធ្វើការសុំឲ្យគ្រប់យ៉ាងធ្លាប់ដូចជាពីមុនចឹងហើយក្នុងថ្ងៃបន្ទាប់មកទៀតហ្នឹងគាត់ក៏មកប្រមិត្តភេរបស់គាត់ថាំងអញមានកម្លាំងពិសេសហើយដឹងអត់ហើយមិត្តភេរបស់គាត់ហ្ន ធ្វើការបង្រ្កាបនៅកម្លាំងពិសេសរបស់គាត់ហ្នឹងឲ្យមិត្តភក្តិរបស់គាត់បានឃើញហើយនៅពេលដែលមិត្តភក្តិរបស់គាត់បានឃើញបែបហ្នឹងគាត់ក៏មានអារម្មណ៍ថាខ្ញុំអាក្លាមែនទែនដោយសារតែគាត់ហ្នឹងมันធ្លាប់ឃើញអ្វីពីមុនបែបហ្នឹងមកนูទេហើយក្រោយមកពួកគេក៏បាននាំគ្នាមកលេងចាក់សេះហើយក៏បានប្រមូលវិធម៌របស់ពួកគេហ្នឹងធ្វើការគ្រប់គ្រងទៅលើសេះទាំងអស់ហ្នឹងហើយខ្ញុំលដាខំចាក់សេះរូបកាច់អីបើគាត់ចង់បានលុយជប់លួយទៅបានហើយមែនទេហើយចំណាយចាក់ស្អាតរបស់យើងនេះវិញនៅក្នុងពេលនេះហ្នឹងលោកកាប៊ីតែនហ្នឹងក៏បានធ្វើការបើកឡានដល់ brand របស់គាត់ហ្នឹងមកតាមញ៉ៃនេះទៀតហើយយើងក៏បាននិយាយថានោះបងបានទិញកន្លែងคอนโดមួយទៅធំសម្រាប់ខ្លួនឯងតែเครดិ ਟ ហ្ន អ្នកគ្រូស្អាតនេះវិញគាត់ក៏បានមកធ្វើការបោជិ е ជាមួយនឹងប្រុសសង្ហារបស់យើងនៅតែជាមិត្តភក្តិរបស់ទូប្រុសយើងហ្នឹងអានេះមិនមែនស្លាញ់បោជិ е ធម្មតាទេអ្នកនរនាក់បោជិ е លក្ខណៈដូចប្រអិនហ្នឹងហើយពេលវេលាក្រោយមកទៀតហ្នឹងខេតហ្នឹងក៏បានមកធ្វើការនិយាយគ្នាជាមួយនឹងមិត្តភក្តិស្រីរបស់គាត់ដល់ម៉ោងហ្នឹងមិត្តភក្តិរបស់គាត់ក៏បាននិយាយថានរហ្អែងឡើងទៅលើបន្ទប់នោះទៅដើម្បីទៅធ្វើការអង្កើអង្កើជាមួយនឹងអាប៉ិដែលថាលួយស្លាញ់ហែងអន្តនីមកអញឃើញថ្ងៃមុនអាប៉ិហ្នឹងផ្លោកធំហើយទូប្រុសរបស់យើងនេះវិញក៏គាត់ក៏មានអារម្មណ៍ថាចង់ឌីសណែលក៏ប៉ុន្តែនៅពេលនោះហ្នឹងកម្លាំងពិសេសរបស់គាត់ហ្នឹងក៏កំពុងតែធ្វើការប្រាតការតដែរអ្នកនរនាក់ហើយ ជាស្អាតរបស់យើងយ៉ាងអមអស់ថ្ងៃតែម្ដងហើយចំណែកលោកកัปតែននេះវិញគាត់ក៏បានត្រូវធ្វើការលួចមើលអ្នកទាំងពីរក៏ប៉ុន្តែបានត្រឹមទៅលួចមើលនឹងឯងអ្នកទាំងឯងមិនអាចជួយបាននោះទេហើយមិនតែប៉ុណ្ណោះគាត់ក៏បានធ្លាក់មកខាងក្រៅប៊ីសនឹងប្រកាច់ទៀតផងហើយនៅព្រឹកស្អែកនេះកម្លាំងពិសេសរបស់គាត់នឹងក៏បានទទួលមកអោយគាត់ប្រើបានម្ដងទៀតហើយទូប្រុសរបស់យើងនឹងក៏ក៏បានធ្វើការប្រើនៅកម្លាំងពិសេសរបស់គាត់នឹងតាមអំពើច្បាប់របស់គាត់ទាំងឯងហើយនៅពេលនោះនឹងឆ្កែមួយនឹងវាក៏បានព្រុសមិនឈប់នោះ ហើយឆ្កែមួយនឹងវាព្រោះនឹងគឺដោយសារតែវាចង់ស៊ីនំដល់វាមិនមែនចង់បានអីនោះទេហើយក្រមកហ្នឹងទូប្រុសហ្នឹងគាត់ក៏បានធ្វើការយកនំប្រមាណដល់មកអោយវាស៊ីហើយឆ្កែមួយហ្នឹងនេះដល់អ្នកគ្នានៅពេលដែលបាននិយាយនឹងនិយាយអាចមានឈប់សោះហ្មងហើយវាបាននិយាយថាយប់មិញខ្ញុំឃើញមកអိုင်း Disney មួយអីហើយប្រើសត្វក្បាច់កាត់មកកេះទេទៀតហើយវាក៏បាននិយាយថាខ្ញុំសុំជើងមកអိုင်းកើកើតិចមកបងខ្ញុំធ្លាប់បានកើកើផងតែទូប្រុសហ្នឹងគាត់មិនប្រុសនោះទេហើយគាត់ក៏បាននិយាយថាហើយឈប់និយាយ វិញក៏បានធ្វើការចំទ iel ហៅទូប្រុសរបស់យើងហើយក៏បានប្រាប់ឲ្យទូប្រុសរបស់យើងនឹងធ្វើការអង្កើង្កើដូចជាប្រយោគមិញតើហើយចែកស្អានេះនៅពេលដែលលឺសូសម្លេងមនុស្សប្រុសក្នុងបន្ទប់នឹងគាត់ក៏បានសួរថាសម្លេងណាគេបងហើយក្រៅមកនោះអីស្អានេះគាត់ក៏បានមានរំថាទូប្រុសរបស់យើងនឹងគឺជាខ្ទេចហើយប្រហែលព្រោះលឺសូសម្លេងមនុស្សប្រុសក្នុងបន្ទប់អញ្ចឹងណាហើយនេះក៏បានធ្វើការដោះចេញពីផ្ទះមួយនឹងតើហើយទូប្រុសរបស់យើងនឹងក៏បានធ្វើការបញ្ញាបញ្ញារត់ចេញពីផ្ទះរបស់គាត់នឹងដើម្បីទៅតាមទូស្រីក៏ប៉ុន្តែ គាត់ហើយមិត្តភក្តិរបស់គាត់ហ្នឹងក៏បានប្រាប់ថាឲ្យជួយអញផងអញជួយជប់ឲ្យចែកស្អាតហ្នឹងឈប់ស្រឡាញ់អញតើឈប់ឲ្យបោចជីអញតើអញវេទនីណាស់តែទូប្រុសហ្នឹងគាត់មិនមានពេលនោះទេឫសាតែឡើយហ្នឹងគាត់កំពុងតែរវល់ចឹងណាគាត់ក៏បានធ្វើការជប់មិត្តភក្តិរបស់គាត់ហ្នឹងឲ្យខ្ល้ายតែជីសាច់ក្រឲ្យក្រទៅជប់ហ ਾਇ ភីនោះស្រាប់តែអ្នកគ្រូភីកលហ្នឹងក៏បានមកដល់កន្លែងហ្នឹងតែម្ដងជាមួយនឹងកូនសិស្សរបស់គាត់អេអញញ៉ៃលើកប៉ គាត់ក៏បានធ្វើការបិទទ្វារមកវិញហើយខាងអប៉ិនឹងក្នុងបន្ទប់របស់នាងតែម្ដងតើហើយក្រៅមកហ្នឹងទូប្រុសហ្នឹងគាត់ក៏បានមកជួយជាមួយនឹងចែកស្អាតរបស់យើងហ្នឹងហើយគាត់ក៏បាននិយាយថាអូនអូនណាកុំទៅអាខឹងបងឯងទៅញ៉ាំបាយផ្ទះបងមកពេលតោះហើយដោយសារតែគាត់មិនមានជំន្រិះហ្នឹងគាត់ក៏បានសម្រេចចិត្តមកផ្ទះរបស់ទូប្រុសរបស់យើងទៅហើយក្រៅមកហ្នឹងទូប្រុសហ្នឹងគាត់ក៏បានធ្វើការសម្រេចចិត្តនិយាយរឿងរ៉ាវទាំងអស់ហ្នឹងប្រាប់ទៅកាន់ចែកស្អាតរបស់យើងតែម្ដងតើហើយមិន ngua quan មកជុងទូប្រុសរបស់យើងប្រសាទខឹងនឹងទូប្រុសរបស់យើងបានឌីសនែលមួយអ៊ីស្អាតតែតាមពីថ្ងៃមុនអ៊ីចឹងណាតែទូប្រុសរបស់យើងហ្នឹងគាត់មានខ្លាយដែរអ្នកនរគ្នាហើយក្រៅមកនេះអ្នកទាំងពីរហ្នឹងក៏បានធ្វើការវាយគ្នាពុំផាងក្នុងនឹងតែម្ដងទៅហើយទូស្រីហ្នឹងគាត់ក៏មានអារម្មណ៍ថាធុញថប់ខ្លាំងមែនទេគាត់ក៏បានទុកឲ្យពីនេះហ្នឹងនៅវាយគ្នានៅហ្នឹងទៅហើយគាត់ក៏បានដាច់ចេញខាងក្រៅតែម្ដងហើយក្រៅមកនេះទូប្រុសហ្នឹងក៏បានវាយលោកកាបិតែនលោកប្រកាច់ប្រក ខាងសឡប់ភ្លឹងតែម្ដងទៅក្រោយមកគាត់ក៏បានយកទូប្រអប់របស់យើងនេះយកមកចងចតនឹងក្អីមួយកន្លែងហើយវាក៏បានធ្វើការបញ្ជាទូប្រអប់របស់យើងនេះធ្វើឲ្យໄວៗតាមរបៀបរបស់ឯងហើយមិនតែបណ្ណោះគាត់ក៏បានបង្ខំយកឆ្កែរបស់ទូប្រអប់របស់យើងនេះមកចងខ្សែចងអីឲ្យព្យាយាមក្នុងការបាញ់សម្លាប់ចោលទៀតហើយចំណែកអ៊ីស្អាននេះវិញនៅពេលដែលគាត់បានមកដល់ក្នុងបទរបស់គាត់ហ្នឹងគាត់នឹងមានអារម្មណ៍ថាភញអាខ្លាំងមែនតើដោយសារតែឲ្យໄວៗហ្នឹងដូចជាឲ្យໄວដល់ទូប្រអប់បាននិយាយប្រាប់ អ្នកគ្រូ Pingol ក៏ដោយសារតែអ្នកគ្រូ Pingol ហ្នឹងគ្របបោជាគាត់ហ្នឹងខាងពេចឹងណាហើយទូស្រីហ្នឹងក៏មានខ្វាយខ្វល់ដែរហើយគាត់ក៏បានគិតថាប្រហែលជាលោកកាប៊ីតែនហ្នឹងយូទូប្រុសរបស់យើងហ្នឹងទៅចောင်းចូលក្នុងបទទរបស់វីហើយហើយគាត់ក៏បានបញ្ញាបញ្ញារត់ចាញ់ពីកន្លែងហ្នឹងដើម្បីទៅជួយទូប្រុសរបស់យើងតែម្ដងហើយក្រោយមកហ្នឹងអប៉ិកាប៊ីតែនហ្នឹងក៏បានបញ្ជាឲ្យទូប្រុសរបស់យើងប្រាំមហិធររបស់គាត់ហ្នឹងធ្វើឲ្យទូស្រីហ្នឹងឆ្លងគាត់ហើយដោយសារតើមិនមានចម្រើសហ្នឹងទូប្រុសហ្នឹងគាត់ក៏បាន យ៉ាងត្រឡប់ដូចជាពីមុនអញ្ចឹងហើយចំណាយច່າຍស្អាតហ្នឹងគាត់ក៏បាននិយាយថាខ្ញុំអត់ទុកចិត្តបងឯងទេនឹងថាបងឯងហ្នឹងប្រាំហិត្ររ៉តឲ្យខ្ញុំឆ្លាញ់បងឯងអត់ផងពេលនោះទោះប្រុសគាត់ក៏បាននិយាយថាវាមិនមែនជាកម្លាំងប្រើអ வை ទាំងអស់គឺឲ្យដល់បងចង់បានហ្នឹងគឺបងចង់បានបេះដូងរបស់បងឯងមកឆ្លាញ់បងកាពេទ្យអីចឹងណាក្រោយមកហ្នឹងគាត់មិនដឹងថាធ្វើមិនហ្នឹងគាត់ក៏បានមកវិភាគសាជាមួយនឹងឆ្កែរបស់គាត់ហើយក្រោយមកហ្នឹងដោយសារតែមានជំរឿមិនដឹងថាគួរ ជីវធនីទូប្រស់របស់យើងវិញនរណាដឹងថាឆ្កែហ្នឹងវាបានថាជួយបងយីផងហើយទៅកាដទេខ្ញុំជិះហៅទឹកទេបងអើយហើយពួកអេលៀនហ្នឹងក៏វាក៏បានស្រាវជ្រាវតាមឬយ៉ាងគឺមានភាពងងល់ខ្លាំងៗមែនទែនហើយបើអាចកិតច្នៃយើងធ្វើការកំទេចពិភពលោកនឹងចាំតែម្ដងទៅហើយចំណែកទូប្រស់របស់យើងនេះវិញនៅក្នុងពេលនេះហ្នឹងក៏ក៏មានអារម្មណ៍ថាអ៊ូអាមនៅក្នុងអារម្មណ៍ខ្លាំងមែនទែនហើយឆ្កែរបស់គាត់ហ្នឹងក៏បានយេថាំងមិនបាច់អីបងបើឲ្យអាកម្លាំងពិសេសហ្នឹងមកខ្ញុំមកខ្ញុំនឹងជប់ឲ្យបងឯងហ្នឹងមានអារម្មណ៍ថាស្របាយចិត្តហើយលែងប្របាក់ទៀតហើយហើយគ្រាន់តែទូប្រស់របស់យើងនឹងឲ្យកម្លាំងពិសេសទៅដល់វាហ្នឹងវាក៏បានលើកដៃរបស់វា អ្នកនាងអនាក់គ្នាអាជីនអេលៀននឹងវាក្បាលផ្ទុះដាំងតែម្ដងហើយក៏ធ្វើឲ្យពួកអេលៀនហ្នឹងងាប់អស់រលីតែម្ដងទៅហើយពេលវាលៀនហ្នឹងបានកន្លងផុតទៅអររយៈពេលយ៉ាងយូរហើយទូប្រុសរបស់យើងគាត់ក៏បានមកធ្វើការដូចជាពីមុនអញ្ចឹងហើយទោះបីជាគ្រប់យ៉ាងហ្នឹងវាបានធ្លាប់មកដូចជាការពីមុនមិនក៏ដោយគាត់អាលោកកាប៊ីតែនហ្នឹងមិនបានធ្លាប់មកជាមនុស្សវិញនោះដែរដោយសារតាំងដើមពេលនេះហ្នឹងគាត់នៅទៅជីកកាដដាលហ្នឹងហើយឆ្កែរបស់ទូប្រុសគាត់ក៏បាននិយាយថាមិនអីអើ ហើយបើសិនជាចុចចិត្តកុំភ្លេចចុច Like Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ Admin ម្នាក់មួយផងចិត្តក្រោយក៏សូមអរគុណសូមជួយលី